ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំពងអន្សងសម្រាប់បងប្អូនដែលស្គាល់នំពងអន្សងឬមួយក៏មិនដែលពិសានំនេះពីមុនមកនំនេះគឺមានសម្បកផ្អែមតិចៗចំណែកឯស្នូលរបស់វាវិញគឺធ្វើពីសណ្តែកបាយហើយមានរសជាតិប្រៃឡមនំនេះគឺងាយស្រួលធ្វើទេក៏ប៉ុន្តែមានបងប្អូនយើងមួយចំនួនតូចនឹងនៅពេលដែលគាត់យកនំនេះទៅបំពងគាត់តែងតែជួបបញ្ហាប្រេះបែកឬក៏ផ្ទុះដូច្នេះនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញពីគន្លឹះថាតើធ្វើបែបម៉េចដើម្បីឲ្យសម្បកនំពងអន្សងរបស់យើងនឹងមិនប្រេះបែកតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើស្នូលសណ្តែកហើយនេះគឺជាគ្រឿងផ្សំក្រុមទី2សម្រាប់ធ្វើសម្បកនំហើយនេះគឺជាគ្រឿងផ្សំចុងក្រោយសម្រាប់ធ្វើទឹកស្ករដើម្បីប្រឡាក់សម្បកនំឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើសម្បកនំនឹងមុនគេជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករដំណើបចំនួន400ក្រាមឬក៏3ខាប់បន្ទាប់មកគឺជាម្សៅអង្ករខ្សាយចំនួន50ក្រាមឬក៏6ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេស្ករស105ក្រាមឬក៏7ស្លាបព្រាបាយ baking powder ឬក៏ម្សៅដុតនំចំនួន1ស្លាបព្រាកាហ្វេរួចហើយគឺយើងត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អបន្ទាប់មកគឺយើងត្រូវចាក់ទឹកខ្ទិះដូងចំនួន370មីលីលីត្រឬក៏1ខាប់កន្លះហើយនៅពេលចាក់គឺយើងត្រូវចាក់ចូលម្ដងបន្តិចប្រសិនបើបងប្អូនអត់ចូលចិត្តទឹកខ្ទិះដូងទេគឺបងប្អូនអាចប្រើទឹកធម្មតាជំនួសបានក្រោយមកគឺយើងត្រូវច្របាច់ម្សៅជាមួយនឹងទឹកខ្ទិះដូងនោះរហូតដល់វាក្លាយទៅជាដុំស្អិតពេលនេះម្សៅសម្បកនំរបស់យើងគឺធ្វើបានរួចរាល់ហើយដូច្នេះគឺបងប្អូនអាចគ្របវាទុកមួយឡែកសិនហើយយើងនាំគ្នាមកធ្វើស្នូលសណ្តែកវិញម្ដងជាដំបូងគឺយើងត្រូវចាក់ទឹកចំនួន250មីលីលីត្រឬក៏1ខាប់ទឹកខ្ទិះដូងចំនួន250មីលីលីត្រឬក៏1ខាប់ដូចគ្នាបន្ទាប់មកគឺយើងត្រូវបើកភ្លើងមធ្យមរួចហើយគឺយើងត្រូវកូរទឹកខ្ទិះដូងជាមួយទឹកនឹងនៅលើភ្លើងឲ្យវាចូលគ្នាបន្តិចសិនបន្ទាប់មកគឺត្រូវដាក់អំបិលកន្លះស្លាបព្រាកាហ្វេស្ករត្នោតចំនួន60ក្រាមឬក៏4ស្លាបព្រាបាយប្រសិនបើបងប្អូនអត់មានស្ករត្នោតទេគឺបងប្អូនអាចប្រើស្ករសធម្មតាបានរួចហើយគឺត្រូវកូរស្ករត្នោតជាមួយនឹងអំបិលនឹងឲ្យរលាយល្អនៅក្នុងទឹកខ្ទិះដូងនោះបន្ទាប់មកគឺចាក់សណ្តែកបាយចំនួន250ក្រាមឬក៏1ខាប់ចូលទៅចំពោះសណ្តែកបាយនេះគឺយើងត្រូវត្រាំទឹករយៈពេល4ម៉ោងជាមុនសិនយើងត្រូវកូរសណ្តែកបាយនៅលើភ្លើងនៅក្នុងទឹកខ្ទិះដូងបែបនេះរហូតដល់វាដាច់ទឹកនៅពេលដែលទឹកខ្ទិះដូងបានពុះម្ដងទៀតហើយគឺយើងអាចបន្ថយភ្លើងបន្តិចហើយត្រូវកូរសណ្តែកនៅក្នុងទឹកខ្ទិះដូងនឹងឲ្យជាប់ដៃបើមិនអញ្ចឹងទេវាអាចខ្លោចនៅបាតឆ្នាំងបានឥឡូវនេះសណ្តែកបាយរបស់យើងគឺបានដាច់ទឹកមែនតែនហើយដូច្នេះគឺបងប្អូនអាចដាក់ស្លឹកខ្ទឹមដែលយើងបានកាត់រួចនឹងចូលទៅបរិមាណរបស់ស្លឹកខ្ទឹមគឺចំនួន2ស្លាបព្រាបាយបន្ទាប់ពីដាក់ស្លឹកខ្ទឹមហើយគឺបងប្អូនត្រូវបន្តកូរវានៅលើភ្លើងប្រហែលជា1នាទីបន្ថែមទៀតវាជាការស្រេចបងប្អូនត្រូវទុកសណ្តែកនោះឲ្យវាចុះត្រជាក់សិនចាំយកវាមកលុញជារាងមូលចំពោះទំហំវិញគឺបងប្អូនអាចធ្វើតូចឬធំទៅតាមចំណូលចិត្តបាន
Snol សណ្តែករបស់យើងគឺមូលបានរួចរាល់ហើយឥឡូវនេះគឺយើងអាចចាប់ផ្ដើមមូលនំពងអន្សងបានជាដំបូងគឺយើងត្រូវបេះដុំម្សៅបន្តិចមកលុញវាឲ្យចេញជារាងមូលរួចហើយសង្កត់វាឲ្យសំប៉ែតវិញហើយគឺយើងត្រូវប្រើម្រាមដៃដើម្បីសង្កត់ដុំម្សៅនោះឲ្យវាចេញជារាងសំប៉ែតស្ដើងបន្ទាប់មកគឺយើងត្រូវយកដុំសណ្តែកនោះមកដាក់ចំកណ្ដាលហើយត្រូវវេចខ្ចប់វាឲ្យជិតខ្ចប់ចិត្តហើយគឺយើងត្រូវលុញដុំម្សៅនោះឲ្យចេញជារាងមូលវិញដុំម្សៅឡើងមូលហើយគឺយើងត្រូវលុញវាម្ដងទៀតឲ្យវាចេញជារាងមូលទ្រវែងបន្តិចវិញដែលបងប្អូនខ្មែរយើងគាត់និយមហៅថាវាជារាងពងក្រពើចាឥឡូវនេះគឺយើងបានមូលដុំម្សៅរួចរាល់ហើយអញ្ចឹងគឺយើងនាំគ្នាយកវាទៅបំពងទាំងអស់គ្នាពេលនេះគឺយើងមកដល់កន្លែងដែលសំខាន់ហើយប្រសិនបើយើងអត់ប្រយ័ត្នទេនំរបស់យើងគឺអាចប្រេះបែកឬក៏ផ្ទុះបាននៅពេលដែលយើងដាក់កម្ដៅប្រេងឆាដំបូងគឺយើងត្រូវប្រើភ្លើងមធ្យមរួចហើយគឺយើងត្រូវដាក់វារហូតដល់វាឡើងក្ដៅយើងអាចដឹងថាតើប្រេងឆារបស់យើងក្ដៅប៉ុណ្ណាដែលល្មមនឹងយើងអាចបំពងនំនោះបានគឺយើងត្រូវយកចង្កឹះហ្នឹងដាក់ចូលទៅក្នុងប្រេងឆានោះប្រសិនបើមានពពុះច្រើនព័ទ្ធជុំវិញចង្កឹះនោះពេលនោះគឺយើងអាចដាក់នំរបស់យើងចូលទៅបាននៅពេលដែលដាក់ដុំម្សៅចូលរួចហើយគឺយើងត្រូវបន្ថយភ្លើងមកនៅមធ្យមរបស់កម្ដៅភ្លើងកម្រិតទាបឬក៏អង់គ្លេសគេហៅថា medium low heatកំឡុងពេលដែលយើងកំពុងតែបំពងគឺយើងឧស្សាហ៍ក្នុងការបង្វិលវាផងដើម្បីឲ្យវាឆ្អិនស្មើសាច់គ្នាស្អាតនៅពេលដែលយើងទៅតែទម្លាក់ដុំម្សៅនោះចូលទៅវានឹងធ្លាក់ទៅបាតឆ្នាំងក៏ប៉ុន្តែនៅពេលដែលវាឆ្អិនវានឹងអណ្ដែតនៅលើប្រេងឆាវិញដូច្នេះបងប្អូនត្រូវបន្តឧស្សាហ៍កូរត្រឡប់វានៅក្នុងប្រេងឆាបែបនេះរហូតដល់វាឡើងក្រហមស្មើសាច់ចាឥឡូវនេះនំរបស់យើងគឺបានឆ្អិនរួចរាល់ហើយអញ្ចឹងគឺយើងនាំគ្នាមកធ្វើទឹកស្ករដើម្បីប្រឡាក់ខាងក្រៅវិញម្ដងជាដំបូងគឺយើងត្រូវចាក់ស្ករសចំនួន250ក្រាមឬក៏1ខាប់នឹងចូលទៅបន្ទាប់មកគឺត្រូវចាក់ទឹកចំនួន120មីលីលីត្រឬក៏កន្លះខាប់រួចហើយគឺយើងត្រូវកូរស្ករនៅក្នុងទឹកនោះរហូតដល់វាឡើងជើងអង្ក្រងនៅលើភ្លើងមធ្យមទឹកស្ករឡើងពុះបែបនេះគឺបងប្អូនត្រូវបន្ថយភ្លើងមកនៅទាបបំផុតចានៅពេលនេះទឹកស្កររបស់យើងគឺបានឡើងអន្តាយហើយដូច្នេះគឺយើងអាចដាក់នំរបស់យើងចូលទៅបានចំណែកឯភ្លើងវិញគឺយើងនៅតែបើកដដែលក៏ប៉ុន្តែគឺយើងដាក់ភ្លើងដែលកម្រិតទាបបំផុតឬក៏អង់គ្លេសគេហៅថា simmer ហើយយើងត្រូវកូរច្របល់នំនោះនៅក្នុងទឹកស្ករថ្នមៗរហូតដល់ទឹកស្ករនឹងឡើងស្ងួតឥឡូវនេះស្ករគឺបានឡើងស្ងួតហើយដូច្នេះគឺយើងអាចលើកវាចុះបាននំរបស់យើងគឺធ្វើបានល្អសម្បកវាគឺមិនមានប្រេះបែកទេចំណែកឯខាងក្នុងវិញគឺសម្បូរទៅដោយសណ្ដែកហើយយើងធ្វើបានសម្បកស្ដើងល្អមែនទែនអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun ហើយនិង Facebook Page ទាំងពីរផងដែរនឹងចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា